លោកសំរាំងស៊ីផ្ដល់បទសម្ភាសន៍ឲ្យវិទ្យុបារាំងអន្តរជាតិលោកអ្នកនាងជាទីមេត្រីនៅរុស្ស៊ីនេះលោកសំរាំងស៊ីប្រធានគណៈបកសង្គ្រោះជាតិបានផ្ដល់បទសម្ភាសន៍ឲ្យវិទ្យុបារាំងអន្តរជាតិស្ដីអំពីដំណើរការនៃការចរចារវាងគណៈបកប្រជាជនកម្ពុជានិងគណៈបកសង្គ្រោះជាតិដើម្បីដោះស្រាយវិបត្តិនយោបាយនៅកម្ពុជាដែលមានខ្លឹមសារដូចតទៅ អាដាមកាលពីថ្ងៃពុធម្សិលមិញគណៈបកសង្គ្រោះជាតិបានបញ្ជូនលិខិតមួយច្បាប់របស់អាដាមទៅកាន់អាដាមសខេងឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃដោយបានភ្ជាប់នៅសេចក្តីព្រៀងរដ្ឋធម្មនុញ្ញស្តីពីវិសោធនកម្មមាត្រា76នឹងការបង្កើតចំពោះថ្មីទាក់ទងទៅនឹងអង្គការរៀបចំការបោះឆ្នោតតើនេះមានន័យថាជាចុងបញ្ចប់នៃចំនួននយោបាយរយៈពេលមួយឆ្នាំមកហើយនេះឬក៏យ៉ាងណាអាដាមខ្ញុំសូមមិនធ្
ពីព្រោះពីឆ្នាំនេះមិនមែនសម្រាប់យកមកលាតត្រដាងជាសាធារណៈទេហើយតារាបណាខ្ញុំមិនទាន់បានទទួលចម្លើយអ្វីនៅឡើយពីគណៈបព្វជិជនកម្ពុជាខ្ញុំសូមមិនធ្វើអធិប្បាយអ្វីទាំងអស់ខ្ញុំគ្រាន់តែសង្ឃឹមថាចម្លើយរបស់គណៈបព្វជិជនកម្ពុជាជាចម្លើយជីវិតជំនាញដើម្បីបញ្ចប់ វិបត្តិនយោបាយនៅប្រទេសកម្ពុជាហើយបានខ្លៅឲ្យគណៈបកទាំងពីរធ្វើការជាមួយគ្នាដើម្បីបំរើផលប្រយោជន៍ជាតិក៏ចុះបោះថ្មីកំពុងស្ថិតនៅក្នុងការតាមដានរបស់ប្រជាពលរដ្ឋខ្មែរគ្រប់រូបប្រធានអង្គការលីកាដូលោកស្រីពងជឿកិច្ចបានផ្ដល់បទសម្ភាសន៍ដល់វិទ្យុបារាំងកាលពីថ្ងៃទី24កក្កដាកន្លងទៅថ្មីៗនេះបន្ទាប់ពីលោកស្រីបានសម្រេចចិត្តធ្វើជាសមាជិកទី9ក្នុងគណៈកម្មាធិការជ្រៀបចំការបោះឆ្នោតថ្មី ឬហៅកាត់ថាកោជបក្នុងបទសម្ភាសន៍នេះលោកស្រីពងជឿកិច្ចបានបង្ហាញក្តីសង្ឃឹមច្រើនថាកោជបថ្មីនេះនឹងអាចធ្វើការបំរើជាតិមិត្តភូមិបានល្អប្រសើរប្រសិនបើសមាជិកនៃគណៈកម្មាធិការនេះទាំងអស់អនុវត្តតាមច្បាប់និងរដ្ឋធម្មនុញ្ញចាលោកស្រីបានលើកឡើងអំពីឯករាជ្យភាពរបស់កោជបតើធ្វើដូចម្តេចដើម្បីឲ្យស្ថាប័នរៀបចំការបោះឆ្នោតនេះជាស្ថាប័នឯករាជ្យទៅរួចខណៈដែលសមាជិកភាពរបស់កោជបថ្មីនេះគឺបង្កើត
ហើយខ្ញុំជឿជាក់មានការសង្ឃឹមថាសមាជិកទាំង8រូបនឹងមានការចូលមកដល់ក្នុងកោជបតើតលៀនលែងចេញពីគណៈបញ្ញោបាយឲ្យហើយនឹងសម្រេចចិត្តធ្វើការងារតាមរដ្ឋធម្មនុញ្ញគោរពច្បាប់នានានិងបីជួនផលប្រយោជន៍នេះទៅដល់ប្រជាពលរដ្ឋខ្ញុំថាបើមិនធ្វើកិច្ចការងារល្អខ្ញុំថាមានអ្នកដែលឃ្លាំមើលជាច្រើនរាប់លានអ្នកឯងម្ដងនេះចា៎ លោកសត្វមានមជ្ឈបាយទំនើបណាស់ឥឡូវតែមានការអីគឺមកពពុះលោកដឹងរឿងនឹងទាំងអស់ចា៎ដូច្នេះគ្មានណាតាមដានមើលល្អជាងប្រជាពលរដ្ឋខ្មែរហើយបើធ្វើខុសខ្ញុំជឿជាក់ថាប្រជាពលរដ្ឋខ្មែរលោកនឹងខុសទៅហើយឥឡូវនេះមានមជ្ឈបាយច្រើនណាស់ដែលតាមដានបានត្រូវតែធ្វើការឲ្យតម្លាភាពមែនតើចា៎បើមិនចឹងទេជាពលរដ្ឋជាអ្នកខុសទៅយើងហើយចា៎មិនបាច់ទៅរកអ្នកណាផ្សឹងទេចា៎ ព័ត៌មានចំនួនដេតលីក្រុងហែកក្បួនទៅផ្ទះលោកហ៊ុនសែនបើយោងតាមគេហទំព័រភ្នំពេញប៉ុស្តិ៍បានចុះផ្សាយថាពលរដ្ឋជិត200នាក់តំណាងឲ្យ325គ្រួសារនៅឃុំស្នួរស្រុកស្នួរដែលកំពុងស្ថិតនៅវត្តសាមគ្គីរាំងសីក្នុងរាជធានីភ្នំពេញក្រុងនឹងដង្ហែក្បួនទៅកាន់ភូមិគ្រឹះលោកនាយរដ្ឋមន្ត្រីហ៊ុនសែននៅថ្ងៃសុក្រស្អែកនេះដើម្បីដាក់ញត្តិជាថ្មីសូមអន្តរាគមន៍ផ្ដល់បានកម្មសិទ្ធិដេតលីដែលក្រុម
ហេតុទំព័រដដែលនេះបានបន្ថែមឲ្យដឹងតាមរយៈលោកស៊ុនវិជ្ជការតំណាងពលរដ្ឋបានឲ្យដឹងថា
Bun top be mean can nine up, I die a sabon time, that don't know when dung torn and secret some ride about a yat talk hat, can't be tiny team of pipe bay more. ពួកគាត់បានបញ្ជូនឯកសារនោះទៅខុទ្ទកាឡៃលោកនាយរដ្ឋមន្ត្រីប៉ុន្តែរហូតមកដល់ពេលនេះនៅពុំទាន់មានដំណោះស្រាយឡើយប្រជាពលរដ្ឋនៅឃុំស្នួរបានឡើងមករាជធានីភ្នំពេញតាំងពីពាក់កណ្ដាលខែកក្កដាពួកគាត់ធ្លាប់បានប្រមូលផ្ដុំគ្នានៅមុខវត្តបន្ទុំវតីដើម្បីដាក់ញត្តិសុំអន្តរាគមន៍ពីលោកហ៊ុនសែនម្ដងហើយកាលពីថ្ងៃទី 22 ខែកក្កដាបន្ទាប់ដោយសារខ្វះឯកសារទៅមន្ត្រីខុទ្ទកាឡៃលោកនាយរដ្ឋមន្ត្រីទទួលយកពាក្យសុំនោះនឹងតម្រូវឲ្យពួកគាត់ដាក់ឯកសារបន្ថែមទៅបញ្ជូនទៅមន្ត្រីបច្ចេកទេសដោះស្រាយបន្តមន្ត្រីសិបអង្កេតសមាគមសិទ្ធិមនុស្សអាតហុកលោកច័ន្ទសុវិតបានលើកឡើងថាករណីវិវាទដីធ្លីនេះបានកើតឡើងយូរឆ្នាំមកហើយដោយអ្នកភូមិបានដាក់ពាក្យបណ្ដឹងតាំងពីថ្នាក់មូលដ្ឋានដល់ថ្នាក់ខេត្តនិងថ្នាក់ជាតិទៀត នៅតែពុំទាន់ទទួលបានកិច្ចអន្តរាគមន៍ដោះស្រាយលោកទទួលអរិយរដ្ឋាភិបាលនិងអាជ្ញាធរខេត្តក្រចេះគួររកវិធានការឲ្យបានច្បាស់លាស់មួយដើម្បីផ្ដល់ដីសម្បត្តិសង្គមកិច្ចដល់ប្រជាពលរដ្ឋឲ្យបានគ្រប់គ្រប់គ្នានិងត្រូវស្រាវជ្រាវស៊ើបអង្កេតឲ្យច្បាស់លាស់ថាតើជនណាខ្លះដែលមានដីខុសច្បាប់នៅទីនោះសូមបញ្ជាក់ថាប្រជាពលរដ្ឋចំនួន 329 គ្រួសាររស់នៅភូមិថ្ពងនិងឃុំក្រុងស្រុកស្នួរបានអះអាងថា ពួកគាត់បានអាស្រ័យផលលើដីនេះតាំងពីមុនឆ្នាំ 2000 និងបន្តរហូតដល់ឆ្នាំ 2008 មានក្រុមហ៊ុនមួយឈ្មោះ Horizon Agriculture Development បានចូលមកជួយឆាយលើដីដំណាំរបស់ពួកគាត់ដោយមិនអនុវត្តតាមគោលការណ៍និងសរចូណូដែលនឹងចុះហត្ថលេខាដែលលោកនាយរដ្ឋមន្ត្រីឡើយក្រោយមកប្រជាពលរដ្ឋក៏ទទួលបានការវាស់វែងនិងទទួលបានសិលាកបត្រត្រឹមត្រូវដោយគ្មានការជំទាស់ពីភាគីណាមួយឡើយ ហើយកាលពីថ្ងៃទី8ខែកក្កដាឆ្នាំ2014គណៈកម្មការសូរិយោដីខេត្តក្រចេះក៏បានចេញសេចក្តីសម្រេចចំនួន6ចំណុចដែលធ្វើឲ្យពលរដ្ឋពុំអាចទទួលយកបានទើបនាំគ្នាដាក់ញត្តិសុំអន្តរាគមន៍ពីលោកនាយរដ្ឋមន្ត្រី